ករណីគ្រោះអគ្គិភ័យមួយបានកើតឡើងនៅវិលៀមម៉ោង 12:19នឹង 10:00នាទីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី 9ខែកញ្ញាឆ្នាំ 2026នេះស្ថិតនៅចំណុចផ្សារដំបូលខៀវតាមបណ្ដោយផ្លូវបេតុងភូមិត្រពាំងថ្លឹងទី 1សង្កាត់ចំចៅទី 1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញព្រមទាំងបានបំផ្លាញតូបលក់ដូរអស់ចំនួន 6តូបនិងសម្ភារៈក្នុងតូបអស់ទាំងស្រុង នាយកការិយាល័យបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកវិរៈសណៃព្រំយ៉នបានប្រាប់ឲ្យដឹងថាម្ចាស់ទីតាំងលោកអុកញ៉ាកាំងលែងភេទប្រុសអាយុ ក្នុងហេតុការណ៍មួយនេះបានឆេះបំផ្លាញតូបថ្មប្រក់សង្កសីដែលមានទំហំ 200 ម៉ែត្រគុណនឹង 12 ម៉ែត្រឆេះអត់តូបចំនួន 6 តូបនិងសម្ភារៈក្នុងតូបអស់ទាំងស្រុងប៉ុន្តែមានបណ្ដាលឲ្យឆេះរាលដាលដល់ផ្ទះអ្នកជិតខាងឡើយលោកវិរៈស្នេហ៍អាចព្រំយ៉នបញ្ជាក់ថាសម្រាប់ប្រតិបត្តិការសង្គ្រោះវិញសមត្ថកិច្ចប្រើប្រាស់រថយន្តការិយាល័យបង្ការនិងពន្លត់អគ្គិភ័យចំនួន 29 គ្រឿងប្រើប្រាស់ទឹកអស់ 20 បៃឡ
ស្មើនឹង 12 មេត្រគីប រថយន្ត របស់ក្រុមហ៊ុន ស្រាបៀ កម្ពុជា ចំនួន 1 គ្រឿង ប្រើប្រាស់ទឹកអស់ 1 ឡាន ស្មើនឹង 6 មេត្រគីប និង រថយន្ត របស់ក្រុមហ៊ុន ISI ចំនួន 1 គ្រឿង ប្រើប្រាស់ទឹកអស់ 1 ឡាន ស្មើនឹង 4 មេត្រគីប តើប្រលត់ទាំងស្រុង នៅវេលាម៉ោង 1 និង 10 នាទី យប់ រំលងអាធ្រាត្រ នាថ្ងៃដដែល។